បាទសួស្តីបងប្អូនអរគ្នាក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនគ្នាពាក់ព័ន្ធនឹងការបិទវីដេអូនៅក្នុង channel ទាំងមូលទៅជា private ទាំងអស់បើសិនជាបងប្អូនគ្នាមានបញ្ហាពាក់ព័ន្ធនឹងខូច channel ហើយយើងអត់ចង់ឲ្យគេនឹង download វីដេអូយើងឬក៏យើងអត់ចង់បង្ហាញវីដេអូយើងនៅលើ YouTube ទៀតទេដោយយើងមិនចាំបាច់ public ឬក៏ចង់ delete នៅ channel នឹងចោលទេយើងរក្សាទុកវីដេអូនេះនៅក្នុង channel យើងដោយមិនចាំបាច់លុបឬក៏មិនចាំបាច់បញ្ចេញនៅលើ online ទាំងអស់ចឹងយើងអាចចូលមកកាន់កន្លែងនេះដែលគេហៅថា content របស់យើងមកដល់នេះចុច select កន្លែងនេះបាទចុច select វីដេអូបងប្អូនអរគ្នាណាចូលមកកាន់ content បងប្អូននេះសិនបាទវីដេអូយើងចូល stitch ចូលក្នុងហើយយើង select កន្លែងនេះនៅពេល select ទាំងអស់ហ្នឹងបងប្អូននេះក៏លេខមើលទៅគឺយើង select ឲ្យខ្លះ public ខ្លះ private ចឹងណាចឹងបើសិនយើងបិទដៃម្ដងមួយ view ចឹងអ្នកនេះ select ហើយអ្នកនេះមើលកន្លែងនេះគេហៅថា select all បាទ select all ហ្នឹងមានថាវីដេអូទាំងមូលនៅក្នុង channel របស់យើងមានប្រមាណ tab នេះបាទទាំងអស់មាន102ហ្នឹងបាទ tab រហូត102វីដេអូហ្នឹងគឺវានឹង select ទាំងអស់តែម្ដងបាទវានឹង select ទាំងអស់ហើយយើងចុចកន្លែងនេះ edit នេះបាទហើយយើងចុចថា visibility ហើយយើងបដូរកន្លែងនេះពី public មកទៅជា private អញ្ចឹងយើងចុច update videoរាល់វីដេអូទាំងអស់វានឹងទៅជា private ទាំងអស់បាទ understand ហើយចុចថា update video ចាំមានថាគ្រប់វីដេអូនៅក្នុង channel នេះទាំងមូលត្រូវបានដាក់ទៅជា private ទាំងអស់ប៉ុន្តែយើងរងចាំបន្តិចណាដោយសារវាត្រូវការពេលដើម្បីធ្វើការ update បាទអូខេឥឡូវ83ឲ្យ102វីដេអូត្រូវបាន update យើង refresh មួយតើ private ឬមិន private បាទអាខ្លះ private អាខ្លះនៅមិនទាន់ private អស់អូខេមិនថាម៉ាស៊ីននឹងស្ដាប់តាមបញ្ជាយើងទាំងអស់ទេបងប្អូននេះបាទនេះវាខ្លះ private អាខ្លះនៅ private អញ្ចឹងវាបាន private ភាគច្រើនអញ្ចឹងកន្លែងនេះបងប្អូន filter ម្ដងទៀតបាទចុចកន្លែង filter នេះបងប្អូនគ្នាយល់ថា visibility ម្ដងទៀតសូមដាក់ public បាទសូមជ្រើសរើសតែ public ឯងរាល់វីដេអូដែលមិនទាន់ private គឺបង្ហាញទាំងអស់អញ្ចឹងយើងមានវីដេអូប៉ុណ្នេះគឺ19ទេបាទចំណេញច្រើនមែនទែនទោះបីវាមិនបាន private អស់ក៏ពិតមែនក៏ទៅចំណេញដែរបងប្អូនទាំងនេះ select ម្ដងទៀតបាទហើយយើង select ថា select all matching បាទអូខេហើយយើងចុចថា edit ហើយ visibility ចុចថា private update video understand បាទធ្វើការម្ដងទៀតអូខេអញ្ចឹងការដាក់ public ឬក៏ private នេះគឺងាយស្រួលមែនតើប៉ុន្តែម្ដងវាមិនទាន់អស់ទេវានៅសល់គេហៅថាជនបង្កប់ខ្លះណាអូខេហើយ successful យើង refresh ម្ដងទៀតតើវាបដូរអត់អស់ហើយអញ្ចឹងវាទៅជាប្រាប់ private អស់ហើយអញ្ចឹងដើម្បីបញ្ជាក់ថាវីដេអូទាំងអស់នេះមាន private ឬក៏ public ខ្លះបងប្អូនចុចកន្លែងនេះណាចុច filter ហើយបងប្អូននេះចុច visibility បងប្អូនអាច select ណា private unlist និង draft បាទឬក៏ schedule មានវីដេអូណាដែលនៅ4នឹងអត់ចំពោះ public យើងអត់បង្ហាញទេសំទោសដក private ចោលដាក់ public unlist schedule និង draft private វីដេអូដែលជា private អត់ឲ្យបង្ហាញទេបាទអញ្ចឹងយើងចុចបង្ហាញអូខេអញ្ចឹងមានថាវីដេអូទាំងអស់នៅក្នុង channel នេះត្រូវបាន private អស់ហើយអញ្ចឹងគេរកលែងឃើញហើយវីដេអូលែងបង្ហាញនៅលើ online ទៀតហើយទោះបីជាយើងមិនចាំបាច់លុបវីដេអូនៅលើ channel ហ្នឹងទេបាទដោយសារ channel នេះគឺបានខូចabsent ហើយបងប្អូននេះគឺ Google AdSense ត្រូវបាន error activity click គឺมันអាចជួសជុលបានទេជួយមិនបានទេអញ្ចឹងវីដេអូត្រូវបានបិទបើសិនយើងមិនបិទទេគឺគេយកវីដេអូយើងទៅផុសគេយកវីដេអូយើងទៅកែគេអាចរកលុយបានអញ្ចឹងយើងត្រូវតែបិទចោលកុំឲ្យគេយកតទៀតបាទករណីគេយកបាទអូខេយើងត្រៀមវីដេអូនេះទៅផុស channel ផ្សេងប៉ុន្តែប្រយ័ត្នណាគួរឲ្យយកទៅផុស channel ថ្មីទេបើសិនផុស channel ថ្មីវានឹងជាប់ review content អរគុណអានេះយើងចង់រក្សាទុកវីដេអូនៅក្នុង channel ដោយមិនចាំបាច់លុប channel ឬក៏មិនចាំបាច់លុបវីដេអូយើងធ្វើវិធីដាក់ private អញ្ចឹងគេរកលែងឃើញហើយមិត្តភ័ក្ដិយើងក៏លែងឃើញដែរមាន link ក៏លើក៏ចុចមើលមិនកើតដែរដោយសារវាជាវីដេអូដែរ private អរគុណអញ្ចឹងវិធីសាស្ត្រនេះមានថាយើងបិទវីដេអូនៅក្នុង channel ទាំងមូលដោយមិនចាំបាច់លុបវីដេអូហើយក៏គ្មាននរណាម្នាក់អាច download វីដេអូយើងយកទៅប្រើប្រាស់ឬកាត់តបន្តទៀតបានដែរអរគុណច្រើនបាយកុំភ្លេចជួយ share និងជួយ subscribe ទាំងអស់គ្នា